ថ្ងៃនេះយើងដឹងយើងនឹងស្រាយបញ្ជាក់ថាតីកាឡាគឺជាអង្តិកាឡាអង្តិកាឡានៃអនុក្រម FX នៅចន្លោះ A ទៅ B គឺថា primitive គឺជាតីកាឡារូបបុតនេះយើងនឹងស្រាយថាតីកាឡានេះស្មើនឹងអង្តិកាឡាដែលនៅចន្លោះពី A ទៅ Bឥឡូវយើងមើល graphic នេះ graphic នេះចង់និយាយពីអី graphic នេះ graphic នេះធម្មតាជាមានអនុក្រម fx ពណ៌ក្រហមនេះជាអនុក្រម fx ខ្សែកោងអនុក្រម fx យើងមានខ្សែកោងមួយហើយនេះខ្សែកោងនេះខ្សែកោងឥឡូវផ្ទៃកាឡាតីកាឡាយើងគិតពី O ដែរនេះតីកាឡានេះតីកាឡានេះធំហ่ะតីកាឡានេះខណ្ឌដោយខ្សែកោងនេះចន្លោះពី O មកនេះដកអាផ្ទៃកាឡានេះចេញដកអាផ្ទៃនេះចេញអញ្ចឹងអាផ្ទៃកាឡាដែលខ្ញុំឆោតឆោតនេះតីកាឡានេះតីកាឡាតីកាឡាប៉ុណ្ណឹងគឺថាដេលតាដេលតា S ដេលតា Sមិនក៏ delta s មកពីយកអាធំនេះអាធំនេះដកអាទូចេញហៅ delta s អញ្ចឹងតីកាឡានេះ delta s នេះវាយ៉ាងម៉េចយើងមើលមានទិដ្ឋភាព3នេះចតុកោណធំចតុកោណធំនេះវាធំជាងអាណាធំជាង delta s ហើយមានចតុកោណទូចមួយទាំងឡាយទៀតវាទៅតូចជាងអាណាអញ្ចឹងយើងមានអីយើងមានវិសមភាពយើងមានវិសមភាពមិនឥឡូវក្នុងចន្លោះពី x ទៅពី x នៅហ្នឹងអានេះហៅផ្ទៃកាឡា delta s យើងឃើញមិនយើងឃើញចតុកោណយើងឃើញមានចតុកោណតូចមួយចតុកោណតូចនេះចតុកោណតូចហើយយើងមានចតុកោណធំហើយយើងមានផ្ទៃកាឡា delta s នេះ deltaអញ្ចឹងណាធំជាងច្បាស់ជាចតុកោណធំធំជាងបន្តមក delta s បន្តមកចតុកោណតូចយើងឃើញមាននិសមភាពបែបនេះឯងអញ្ចឹងយើងឃើញថាម៉េចយើងឃើញថាចតុកោណធំវាធំជាងdelta s ខ្លាំងណាស់ហើយចតុកោណតូចហ្នឹងក៏តូចជាង delta s ខ្លាំងណាស់អញ្ចឹងដើម្បីឲ្យ3ហ្នឹងដើម្បីឲ្យផ្ទៃកាឡា3ហ្នឹងកុំឲ្យខុសគ្នាខ្លាំងពេកបើសិនហាស់នេះហាស់នឹងទូចបើគេបោះហាស់នឹងទូចមែនទេទូចកំលៀតនេះហាស់នឹងទូចបើហាស់នឹងទូចដល់មែនទេទៅបាទតែម្ដងនេះហាស់ក៏បាននេះហាស់តែទូចចុះពេលនោះយើងឃើញថាអាចតកោនកែងធំហ្នឹងចិត្តនឹងចតកោនកែងទូចនឹងអាដែលតឯនឹងសឹងតែប៉ុណ្ណឹងនេះអញ្ចឹងដើម្បីឲ្យ3ហ្នឹងដើម្បីឲ្យផ្ទៃកាឡា3ហ្នឹងកុំឲ្យខុសគ្នាខ្លាំងពេកលូត្រាតែហាស់ហ្នឹងទូចហាស់ហ្នឹងទូចសឹងតែអីសឹងតែខិតរោសូនអញ្ចឹងជាងរោលីមីតយើងបង្កើតលីមីតឥឡូវយើងមើលផ្ទៃកាឡាទូចសិនផ្ទៃកាឡាទូចគឺអីផ្ទៃកាឡាទូចគឺនេះផ្ទៃកាឡាទូចគឺអីគឺយកតឹងនេះតឹងផ្ទៃកាឡាទូចផ្ទៃកាឡាទូចនេះ
ហើយចតុកោណទូចនេះចតុកោណទូចនេះអានេះខ្ញុំដឹងថាហាស់ហើយនេះយកហាស់ហាស់គុណនឹងកម្ពស់វាគឺអីគឺ fx ទៅណា fx អញ្ចឹង fx ចតុកោណទូចនេះវាមានតតឹងវាគឺហាស់កម្ពស់វាគឺនេះ fx ដល់អាចតុកោណធំនេះតតឹងវានៅរហ័សដែរបានយកកម្ពស់វានេះ fx បូកហាស់នេះកម្ពស់ពស់ចុះពស់ធំហ៎ពស់នេះអញ្ចឹងឥឡូវបានវិសមភាពនេះខ្ញុំចែកទៀតខ្ញុំចែកអីខ្ញុំយកខ្ញុំចែកទាំងហាស់ដែលតាចែកទាំងហាស់អញ្ចឹងទៅបានហើយខ្ញុំបង្កើតលីមីតខ្ញុំចង់បានតីកាឡា3នេះវាស្មើគ្នាតោះតាហាស់ខិតរោសូនហាស់ខិតរោសូនពេលហាស់ខិតរោសូនយើងដឹងស្អីនេះអានឹងតាមនិយមដៃអានឹងវាคลายខ្លួនទៅជា derivative ហើយតាមនិយមដៃជា derivative ហើយ derivative ហើយហាស់ខិតរោសូនអានេះតៃ f limit f សំដៅ limit f ទៅ limit f អញ្ចឹងពេលនេះអានេះទៅជា fx នៅដដែលអានេះទៅ fx នៅដដែលអានេះទៅជា fx នៅកណ្ដាហាស់ខិតរោសូន fx អានេះទៅជា derivative s prime ដូចនិយាយតទៀតនិយាយឃើញអញ្ចឹងពេលនោះគឺ s prime x វាទូវាធំជាង fx វាទូទូជាង fx អញ្ចឹងវាស្មើគ្នាវាស្មើតាមគណិតវិទ្យាគេថាវាស្មើបើសិននេះ s prime x ស្មើ fx អញ្ចឹងអានេះជា primitive ហ៎វាជា primitive គេថាអានេះជា primitive នៃអនុក្រម fx អញ្ចឹងតីកាឡាហ្នឹងតីកាឡាហ្នឹងគឺ primitive ហ៎ primitive ជាតីកាឡាហ្នឹងទីនេះជាតីកាឡាដែលតា s ហ្នឹងអញ្ចឹងយើងចង់អានេះវាលើយើងចង់មកចង់គៀនអាមាកន្លែងនេះវា x បូកគេថា b ចុះកន្លែងនេះចង់ឲ្យតាំងជា b sb ជាងជំនួសចូលទៅ b ឥឡូវយើងជំនួស fa នេះកន្លែង a ចុះ a អញ្ចឹងយក s តីកាឡា sb ស្មើប៉ុណ្្នឹងកៃតីកាឡា sa ស្មើប៉ុណ្្នឹងយើងធ្វើផលដកទៅផលដកបាត់អសកាបាត់អសកា sb ដក sa យកអាធំនេះដកទូចនេះសល់តែតា s អញ្ចឹងតីកាឡានេះស្អីតានេះអានេះទៅជា primitive b នេះដក primitive a នេះគេសរសេរកាត់គេសរសេរកាត់នេះគេសរសេរកាត់គេសម្គាល់អានេះបើຕົកអញ្ចឹងគេថាគេធ្វើចេះគេថានេះអានេះបើសេរឲ្យកាត់សេរចេះវិញដោយសារម៉េចដោយសារនេះ fx fb គេថា b ដល់ a គេសេកាត់ពីរនឹងដូចគ្នាទេពីរនឹងដូចគ្នាទេ fb ដល់ sa គេថា fx ba គេប្រើអញ្ចឹងប្រើអញ្ចឹងដើម្បីសម្គាល់អាហ្នឹងហើយអាហ្នឹងទៀតស្អីដោយសារ fb ជា primitive ហ្នឹងឃើញទេ fb ជា primitive ហ្នឹងអញ្ចឹងគេសេអញ្ចឹងហ្មងទៅគេសេអញ្ចឹងគេសេអញ្ចឹងអង្គិកាលចង់រោអាហ្នឹងចង់គណនាអង្គិកាលហ្នឹងចង់គណនាអង្គិកាលទី1ទៅរោ primitive ត្រូវរោ primitive សិនបាន primitive ហើយទៅជំនួស fb ដល់ fa អញ្ចឹងហើយបានគេថាតីកាឡា s នេះស្មើនឹងអង្គិកាល ab បានអញ្ចឹងនេះជារូបមន្តដើម្បីគណនាតីកាឡានៅចន្លោះអីនៅចន្លោះនេះចន្លោះ a ទៅ b ចង់នៅចន្លោះអញ្ចឹងដើម្បីអនុវត្តជាក់ស្ដែងយើងយកឧទាហរណ៍មួយដើម្បីគណនាតីកាឡាគណនាយ៉ាងម៉េចយើងដឹងថា
ដើម្បីរកផ្ទៃកាឡាគឺរកអន្តិកាលអា B ហ្នឹងចន្លោះ A ទៅ B បើសិនជាផ្ទៃហ្នឹងខណ្ឌដោយអនុគម FX ឥឡូវខ្ញុំឲ្យអនុគមនេះអនុគមនេះនេះខណ្ឌដោយអញ្ចឹងខណ្ឌដោយអញ្ចឹងតើគេរកយ៉ាងម៉េចគេរកម៉េចដើម្បីរកអន្តិកាលដើម្បីរកអដើម្បីរកផ្ទៃកាឡាគេទៅគណនី primitive គណនី primitive អាគណនី primitive គណនីម៉េចអាផ្ទៃកាឡាយ៉ាងម៉េចផ្ទៃកាឡានោះផ្ទៃកាឡាយ៉ាងម៉េចផ្ទៃកាឡានេះគឺ e ប្រាក់បូលពីប្រាក់បូលនេះខណ្ឌដោយអីវាច្រឡោះពី1នេះ1 1 1អឺអ្នកអឺនេះអឺនេះអឺនេះអឺគឺបានយើងដឹងហើយអឺគឺ 2.7 នេះផ្ទៃកាឡាបាទដើម្បីរកផ្ទៃកាឡានឹងគឺយើងត្រូវគណនីអង្គតិក្រាលណាគណនីអង្គតិក្រាលនេះដើម្បីគណនីអង្គតិក្រាលរកព្រីមទីមមករកព្រីមទីមនេះសិនមកគណនីព្រីមទីមមកព្រីមទីមព្រីមទីមនេះគឺអីគឺលោក x ណាគឺលោក x ឃើញទេគណនីថានេះលោក x ហ្នឹងលោក x ស្មើលោក x លោក x អញ្ចឹងវានៅចន្លោះពីណាពី1ទៅ e ពី1ទៅ e អញ្ចឹងយកលោក e ដកលោក1មកលោក e ដកលោក1មកអញ្ចឹងយ៉ាងម៉េចលោកអឺស្មើប្រមាណលោកអឺលោកអឺនេះស្មើនឹង1ស្មើនឹង1លោកអឺនេះស្មើនឹង1លោក1ស្មើប្រមាណស្មើនឹង0ស្មើនឹង0ស្មើនឹង0 1ដក0ស្មើនឹង1 1ដក0ស្មើនឹង1 1សង់ទីម៉ែត្រការ៉េអញ្ចឹងផ្ទៃកាឡាផ្ទៃកាឡានៅចន្លោះអីផ្ទៃកាឡានៅចន្លោះហ្នឹងផ្ទៃកាឡានៅចន្លោះហ្នឹងវា1សង់ទីម៉ែត្រមួយសំងសង់ទីម៉ែត្រការ៉េបើសិនតែតម្រុយបើយើងឯកតាយកមួយសង់ទីម៉ែត្រអានេះមួយសង់ទីម៉ែត្រការ៉េអញ្ចឹងគ្រូសរុបឡើងវិញដើម្បីរកផ្ទៃកាឡានៅចន្លោះនៅចន្លោះ AB ខណ្ឌដោយ FX គឺគេគណនីអង្គតិក្រាលគណនីអង្គតិក្រាលហើយគណនីអង្គតិក្រាលហើយគេធ្វើផលដកមកពីគ្រឹះពីគ្រឹះផ្ទៃកាឡាយ៉ាងនេះឯង